đọc về giúp đọc về chạy máu tiêm luôn con này những bom này mình làm nhân hàng con đó hạt bay con đến thải cần cần là giúp xây các bạn nhớ ខ្ញុំបានដាក់ស្ទៀងស្ទៀងទៅពីមកចាំតូនហ្នឹងនេះទៅដល់ហើយបែបហ្នឹងមកហ្នឹងហើយខ្ញុំយកតែឡៃសាឡាមានសិនខ្ញុំមកទីឡូនទីប្រមកពូនពីផ្លូវមានអាចវិញណាស់ដល់កានវៃដល់កានវៃមកទៅអ៊ីអនឡើងហើយយកជិះដល់កាន់ពេជ្រទៅស៊ីមទៅពេញកាន់ពេជ្រ ខ្ញុំមិនដឹងថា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 ខ្ញុំមិ